ចាទូតស្នេហ៍ជនជាទីមេត្រីនៅថ្ងៃទី2នៅព្រឹកវេលាម៉ោង7នេះគឺមាននៅកម្មវិធីក្នុងការពូនភ្នំខ្សាច់ចាក្រមវត្តមានរបស់អាយដាមហ៊ុនម៉ានីដែលជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជារួមជាមួយនឹងថ្នាក់ដឹកនាំជាច្រើនរូបទៀតរបស់សហភាពសហព័ន្ធយុវជនកម្ពុជាមកកាន់ទីតាំងនៃវត្តអង្គរតូចដែលស្ថិតនៅខាងត្បូងនៃអង្គរតូចចាទីតាំងមួយនេះគឺប្រារព្ធនៅពិធីចាប់តាំងពីវេលាម៉ោង7និងបញ្ចប់ទៅនៅមុននេះបន្តិចនៅវេលាម៉ោង 7:45 នាទីចាទស្សនិកជននៅក្នុងពិធីនេះនៅព្រឹកមិញនេះវត្តមានរបស់អាយដាមហ៊ុនម៉ានីបានអញ្ជើញមកដល់ក៏បានអញ្ជើញនៅក្នុងការហែតសិនជុំវិញវិហារចំនួន3ជុំចានៃវត្តមួយនេះបន្ទាប់មកក៏បានអញ្ជើញការថ្វាយបង្គំព្រះពុទ្ធរូបចានៅក្នុងវិហារហើយនឹងបន្តក្នុងការដង្ហែតសិនបន្ថែមទៀតជុំវិញភ្នំខ្សាច់ចំនួន5ភ្នំខ្សាច់ចំនួន5ដែលមានការរៀបចំសម្រិតសម្រាំងមាននៅការប្រិតប្រៀងនៅរូបរាងនៃភ្នំខ្សាច់នីមួយនីមួយមាននៅការរៀបចំយ៉ាងម៉ត់ចត់នៅក្នុងភ្នំខ្សាច់នីមួយនីមួយប្រមាណជាត្រូវការខ្សាច់ប្រមាណជា10ឡានក៏ដូចជារយៈពេលក្នុងភ្នំខ្សាច់នីមួយនីមួយប្រមាណជា7ថ្ងៃទៅបញ្ចប់ការងារមួយនេះចាលោកអ្នកនាងជាទីមេត្រីចំពោះកម្មវិធីនៅព្រឹកមិញនេះដែរយើងឃើញថាអាយដាមហ៊ុនម៉ានីថ្វាយគ្រឿងសក្ការៈពុទ្ធបូជាចាពូនភ្នំខ្សាច់វេបច្ច័យ4រាប់បាតបាំងស្គរនៅក្នុងវត្តអង្គរតូចខាងត្បូងនេះដោយកម្មវិធីនៃការអនុមោទនាភ្នំខ្សាច់ទាំង5នេះចាយើងឃើញថាធ្វើឡើងដើម្បីឆ្លងឆ្នាំចាស់ចូលឆ្នាំថ្មីនៅក្នុងឆ្នាំខ្មែរនេះហើយការភ្នំពូនភ្នំខ្សាច់នេះគឺជាវប្បធម៌តាមទំនៀមទម្លាប់របស់បុព្វបុរសតាមដូនតាខ្មែរចាតាំងពីបុរាណមកម្ល៉េះក្នុងការកសាងភ្នំខ្សាច់ទាំង5នេះចាមានអត្តន័យជាច្រើនដែលរួមមានតកតងទៅនឹងវេទនាសញ្ញាសង្ខារវិញ្ញាណជាដើមហើយការពូនភ្នំខ្សាច់ទាំងអស់នេះគឺដើម្បីរំលឹកទៅដល់ព្រះចាស់ដីព្រះសម្ពុទ្ធចាដោយភ្នំខ្សាច់ទាំង5កសាងរំលឹកនៅគុណព្រះមេដាចាគឺព្រះមេដាធរណីទ្រទ្រង់មនុស្សសត្វចាភ្នំធំកណ្ដាលថ្វាយដល់ព្រះនៅព្រះគុណរបស់ឪពុកចាហើយភ្នំធំកណ្ដាលគឺគុណរបស់ព្រះពុទ្ធក៏ដូចជាភ្នំតូចទាំង4ជាព្រះអគីសាវៈទាំង4ទិសផងដែរចាលោកអ្នកនាងជាទីមេត្រីហើយភ្នំតូចគឺខាងទិសអាគ្នេយ៍ថ្វាយទៅព្រះភ្លើងចាភ្នំតូចទិសពាយ័ព្ទថ្វាយទៅព្រះអង្គានៅគុណមេដាចាភ្នំតូចឥសានថ្វាយដល់ព្រះបៃស្រពោចានៅគុណមគ្រូចាហើយនេះក្នុងការពូនផ្សំខ្សាច់នេះគឺជាទំនៀមទម្លាប់ប្រពៃណីតាំងពីបរមបុរាណមកហើយក៏ជាផ្នែកមួយដែលសហភាពសហព័ន្ធយុវជនកម្ពុជារំលឹកចេញនៅថ្ងៃទី2នៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរនេះដែរដែលបន្តពីកម្មវិធីនេះទៅក៏នៅមានកម្មវិធីជាច្រើនផ្សេងទៀតកម្មវិធីក្នុងការពូនផ្សំខ្សាច់នេះគឺហៅថាជាកម្មវិធីជាទស្សនីយភាពដែលមានន័យថានៅក្នុងការរៀបចំពិធីអង្គរសង្ក្រាន្តនេះមាននៅកម្មវិធីប្រចាំថ្ងៃគឺតែងរៀបចំជារៀងរាល់ថ្ងៃក្នុងរយៈពេល3ថ្ងៃនេះរីឯកម្មវិធីពូនភ្នំខ្សាច់នេះគឺជាកម្មវិធីដែលយើងហៅថាជាកម្មវិធីទស្សនីយភាពដែលរៀបចំតែម្ដងគត់ចារៀបចំរួចគឺរួចរាល់ហើយចាចំពោះពិធីនេះទាំងមូលគឺយើងឃើញថាការរៀបចំពិធីពូនភ្នំខ្សាច់នេះរួចរាល់ហើយបងប្អូនប្រជាពលរដ្ឋដែលចង់ពូនភ្នំខ្សាច់នៅទីតាំងនៃប្រាសាទអង្គរតូចខាងត្បូងនេះគឺអាចអញ្ជើញមកដើម្បី
ពូនភ្នំខ្សាច់ជាបន្តបន្តបានដោយនៅទីតាំងមួយនេះគឺមានការរៀបចំទទួលនៅបងប្អូនពុទ្ធប្រជាពុទ្ធបរិស័ទជាពិសេសគឺលោកអ្នកដែលស្ថិតនៅទីតាំងនៃបរិវេណអង្គរអញ្ជើញមកដល់អង្គរតូចដើម្បីដើរទស្សនាមើលប្រាង្គប្រាសាទមើលនៅសួនបេះដូងជាការបត់ចេញពីក្រដាសស្នាដៃរបស់ខ្មែរដែលទើបតែបំបាយអតកតកម្មរួចរាល់ហើយនោះអាចឈៀងមកខាងស្ដាំដៃបន្តិចចាឬក៏ហៅថាវត្តអង្គរតូចខាងត្បូងដែលស្ថិតនៅខាងត្បូងនៃអង្គរវត្តនេះអាចឈៀងមកដើម្បីមកពូនភ្នំខ្សាច់នៅទីតាំងនេះក៏បានដែរចាមានភ្នំខ្សាច់ធំធំចំនួន5រៀបចំដើម្បីអាចឲ្យលោកអ្នកពូនភ្នំខ្សាច់ចាត្រទេសនិកជននាងខ្ញុំសុជិញធ្វើសេចក្តីរាយការណ៍ពីទីតាំងនៃការពូនភ្នំខ្សាច់នៅក្នុងបរិវេណនៃវត្តអង្គរតូចខាងត្បូងនៃប្រាសាទអង្គរវត្តផងដែរ